កងឡៃណាខ្ញុំប៉ះទៅឈឺប្រាប់ហ៎កងឡៃនេះ ហ្នឹងឈឺទៅហ្នឹង ចាបងឡៃនេះឈឺអត់កងឈឺខ្លាំងអត់ យកឡើងឈឺរហូត ឈឺដែរដែរ ឈឺខ្លាំងក៏តិច ខ្លាំង ខ្លាំងហ៎ចាក់ដៃនេះដឹងខ្ញុំប៉ះអត់អត់ទេណាដៃក៏តិចក្តៅទៅត្រឹមនេះទេតែយមិញគាត់គេងស្រួលតែអត់មានទឹកទុកណា ទុកក៏ឈឺហ្នឹង តែយើងនិយាយថាគាត់អាចសំងំគេងបានអត់ ចា តែឈឺខ្លាំងអ្នកខ្លះក៏ថងអត់បានគាត់គេងអត់លក់អីហ្នឹងហ៎តែដៃគាត់ម្សិលមិញខ្ញុំលើកគ្រាន់តែលើកចេះក៏គាត់ស្រែកដែរតែនេះគាត់តើយើងប្រឹងខ្លាំងមិនគាត់ឈឺជាងជាងពិបាកឡើងណាទៀតឯកងនេះ ពិបាកឡើងណាទៀតប្រាប់ ម្សិលមិញលើកប៉ានេះអត់បានទេម្សិលមិញគ្រាន់តែចាប់កន្លែងនេះក៏គាត់ស្រែកដែរចឹងគាត់ឈឺខ្លាំងឡើងនេះចឹងឥឡូវនៅកន្លែងនេះមែនកងអានេះវារឹងទៅសៃ ឡើយលូន ជើងជើងកងប្រឹងកម្រើកតិចមើល នេះទៅថាអត់មើល អត់ទេនេះនេះនេះខាងនេះនេះលើកបានខ្លាំងលើកបានជាងមុនដល់ថ្ងៃដំបូងលើកអត់សូវបានទេណាកងប្រឹងម្ដងទៀតមើលនេះគឺគាត់លើកនេះបានខ្លាំងអត់